mà. Sợ dơ kia tại vòng nơi phở chẳng. Lấy khách phao nhìn đi nha. មនុស្សដាក់មានម៉ៃអីដែរចាម្នាក់ទូម្នាក់ប្រុសនោះមានម៉ៃអីដែរមានមានម៉ៃអត់ខ្ញុំយកម៉ៃលេងថៃផាន់និយាយទៅពេលទៅគេជីខ្ញុំតាលេងម្ដងម្នាក់ប្រុសនោះជីម៉ូតូមកសោមកមែនជីម៉ូតូខ្ញុំថខ្ញុំលេងមួយគេធម្មតាមិត្តភក្តិតែគេឆ្លាញ់ខ្ញុំគេដេកលើផ្លូវខ្ញុំហើយគេថោកខ្ញុំទៀតទៅពេលទៅវិញនឹងមកយ៉ាងគឺមិនច្បាស់ឆ្វេងមកគឺពិតទៀតតែម៉ៃនឹងមកយ៉ាងខ្ញុំប្រាប់ខ្ញុំខំបែកពីសង្សារចាក់ខ្ញុំទៅឆ្លាញ់អ្នកថ្មីសួរថាអ្នកថ្មីនឹងល្អជាងអត់ខំគ្នាឆ្លាស់មុនដបងឆ្លាញ់ខ្ញុំសិតថាបងឆ្លាញ់តាមឯងហួងហែងចេះចោះអូនបងបងឆ្លាញ់អូនឥឡូវចង់ក្រោយម៉ែឪអញឯងទៅគ្នាជួយក្បាច់ជង្គង់យាយមែនសុំសាមនុស្សប្រុសតែច្រឹកចឹងហើយទៅពេលគេឆែកមើលអូនម្នាក់ប្រុសណាណាគេអូយបងស្អប់ច្រឹកម៉ែលេងឆាក់មួយសង្សារថ្មីអីណាលហោហែពេញនឹងហើយក្រោយខ្នងម៉ែចិត្តដេកឆានថោកទៀតចិត្តខ្មៅខ្លួនខ្វែខ្មៅនិយមអាខ្មៅតែណាហើយសួរតែចាបាយគេហើយយាយមែនអ្នកស្រីនឹងខំយកហុកតាំងលើហ្វវ៉ាយនិយាយសិតថាបងស្រឡាញ់អូនស្រឡាញ់តែបងម្នាក់ប្តីអូនគួរឲ្យស្រឡាញ់ណាស់សួរតែប៉ុណ្្នឹងហើយអ្នកណាមិនស្មោះទៀតបាក់អាប្រុសនៅវាមានដាក់អីទេវាយកហុកស្រីម្នាក់ទៀតយកតាំងលើហ្វវ៉ាហើយអ្នកស្រីនឹងហើយបានដឹងទៅផងណាគេអត់គេចំចំនោះនោះនោះទេ
អាយ៉ាមែនទេកាយ៉ាមែនទេកាយ៉ាមែនទេអីបងអត់ដឹងនិយាយអីបងអត់ដឹងនិយាយអីបងអត់ដឹងនិយាយអីបងចង់និយាយថាមានរឿងអីតែថាតអត់មានមកនិយាយរឿងថាតនោះរឿងឈ្មោះដៃរឿងខ្លួនឯងរឿងខ្លួនឯងហ្មងតនិយាយខ្លួនឯងឈ្មោះដៃខ្លួនឯងខ្លាញ់មនុស្សផ្សេងអ្នកឯងទៅយកមនុស្សផ្សេងអ្នកខោខ្លួនបំផុតគួរស្នាយអត់